ខ្ញុំឃើញពិភពលោកមួយដែលអ្នកអាចជីកយកកាក់ធីបដោយឥតគិតថ្លៃដោយមានសមាជិកថ្មីជាង500នាក់ចូលរួមជារៀងរាល់ថ្ងៃហើយវេទិកានេះបានពង្រីកយ៉ាងឆាប់រហ័សវាគឺជាអាវុធហេតុនៃការរីកចម្រើនយ៉ាងឆាប់រហ័សខ្ញុំបានផ្សព្វផ្សាយសារបស់ព្រះដែលអាចធ្វើឲ្យអ្នកខ្លាយជាអ្នកមាននៅទូទាំងពិភពលោកជារៀងរាល់ថ្ងៃ មូលហេតុដំបូងដែលអ្នកនឹងខ្លាយជាអ្នកមាននៅក្នុងការអបអរសាទរនៃការចាប់តាមនៃធីបអេចេញការត្រឡប់មកវិញដែលរំពឹងទុកគឺ1000%គោលដៅគឺការក្តីជនជាតិកូរ៉េបានជីករ៉ែដោយឥតគិតថ្លៃរយៈពេល10ឆ្នាំគ្នាកូនបច្ចុប្បន្នត្រូវបានភ្ជាប់ទៅកាក់ធីប ផ្ទាល់ខ្លួនរបស់ធីបវើលអេចេញដែលត្រូវបានជីកយកដោយឥតគិតថ្លៃនៅទូទាំងពិភពលោកយ៉ាងណាក៏ដោយជនជាតិកូរ៉េរកប្រាក់បាន200ដុល្លារអាមេរិកក្នុងមួយខែហេតុអ្វីបានជាអ្នកខ្លាយជាអ្នកមានវាគឺជាយុទ្ធសាស្ត្រម៉ាកយីហោដើម្បីផ្តល់ជូននៅកាក់ពេជ្រក្នុងតម្លៃទាបបំផុតដើម្បីអបអរសាទរការបើកដំណើរការធីបវើលអេចេញ វាគឺជាយុទ្ធសាស្ត្រទីផ្សាររបស់ធីបវើលអេចេញដែលមានអបអរមា1000%ធីបអេចេញនឹងពង្រីកយ៉ាងខ្លាំងដូចជាបៃណាន់ធីបវើលអេចេញថ្លៃប្រតិបត្តិការប្រាក់ចំណេញប្រតិបត្តិការគឺជាតម្លៃនាពេលអនាគតរបស់ TIPSOIN មូលហេតុទីពីរតើអ្នកស្គាល់រូបិយប័ណ្ណពិភពលោកទេ តម្លៃមួយកាក់7,700ដុល្លារអាមេរិកវានឹងកើនឡើង37,000%ទៅ150ដុល្លារអាមេរិកក្នុងឆ្នាំ2025វានឹងកើនឡើង16,36ដុល្លារអាមេរិកបន្ទាប់ពីឆ្នាំ2026វានឹងកើនឡើង87,600%បើធៀបនឹងតម្លៃបច្ចុប្បន្ន ផលបូកនៃលេខអក្ខរក្រមនៅក្នុងឈ្មោះនៃកាក់នេះគឺ10មានកាក់ពិភពលោកជាច្រើននៅក្នុងមូលនិធិ KDIA ខនដូច្នេះកាក់របស់យើងក៏នឹងកើនឡើងដែរទិញ1ដុល្លារអាមេរិក KDIA ខនអ្នកទាំងពីរនឹងក្លាយជាអ្នកមាននេះគឺជាដំណឹងពីព្រះដល់អ្នកពីព្រះដែលអ្នកបានជឿខ្ញុំបានលើសំឡេងនៃព្រះពិស្ថានសួរហើយបានផ្សព្វផ្សាយដល់ពិភពលោកទាំងមូល Subscribe និងស្តាប់ពាក្យរបស់ខ្ញុំនោះអ្នកអាចក្លាយជាអ្នកមានដោយមិនខ្វល់ពីលុយមូលហេតុទី3ទិញពេជ្រឲ្យបានច្រើនតាមដែលអាចធ្វើទៅបានទ្រព្យសម្បត្តិរបស់អ្នកនឹងកើនឡើង100ដងបច្ចុប្បន្នខ្ញុំជាអ្នកជំនាញផ្នែកហិរញ្ញវត្ថុជានាយកប្រតិបត្តិនៃទីផ្លេតហ្វមនាយកប្រតិបត្តិនៃទីផ្សារ ហើយខ្ញុំជានាយកប្រតិបត្តិនៃក្រុមហ៊ុនចុះបញ្ជីកាក់ KDIA KDIA Coin Exchange គឺ DG Finance ចាប់តាំងពីការចុះបញ្ជីវាបានកើនឡើង1,000,000%ពី1 សេនទៅ80ដុល្លារអាមេរិកហើយបច្ចុប្បន្នមានតម្លៃទាបបំផុត1 សេនកាក់80លៀននឹងរលាយបាត់ក្នុងពេលឆាប់ៗនេះ មើលបរិមាណខ្ពស់ក្នុងតម្លៃទៀតបំផុតបរិមាណខ្ពស់នៅលើគំនូសតាំងមិនអាចត្រូវបានបញ្ឆោតទេចុះបើវាលើសពីតម្លៃខ្ពស់ក្នុងការវិភាគបច្ចេកទេសពី100ដុល្លារអាមេរិកទៅ80លានដុល្លារអាមេរិកអ្នកគឺជាវីរៈបុរសអភូតហេតុសូបិននៃអភូតហេតុមួយ ធីបផ្លេតហ្វមគ្នាខនបានទិញនឹងយកមកវិញ93%នៃចរាចរពីក្រឹសរួចហើយបរិមាណដែលមិនទាន់បានសង្គ្រោះគឺត្រឹមតែ1%នៃបរិមាណសរុបមូលនិធិបានទិញចរាចរទាំងអស់97%ហើយកំពុងតល់ឲ្យអ្នកនៅឱកាសខ្លាយជាអ្នកមាន1 សេនជាតម្លៃទាបបំផុតដែលមិនអាចធ្លាក់បានទៀតទេ ទិញគ្នាខនក្នុងតម្លៃទាបបំផុតនៅលើការផ្លាស់ប្តូរឌីជីហ្វៃណេតមូលហេតុទី4ជាដំបូងសូមគិតពីគ្នាខនដែលមានត្រឹមតែ1%នៃចរាចរជាតម្លៃទាបបំផុតហើយស្រមៃចង់ខ្លាយជាអ្នកមាននាពេលអនាគត
ខ្ញុំនឹងប្រាប់អ្នកពីរបៀបកាន់កាក់ច្រើនអ្នកអាចកាន់កាក់ធីបជាច្រើនដោយទិញកាក់គ្នាចំនួនជាក់លាក់ក្នុងតម្លៃទាបបំផុតហើយតូវាសម្រាប់កាក់ធីបវេទិកាធីបត្រូវបានបង្កើតឡើងដើម្បីបង្កើតបណ្ដាញសង្គម SNS ជាសកលដើម្បីជួយដល់ប្រជាជនក្រីក្រទាំងអស់នៅអាស៊ីអាគ្នេយ៍ដែលស្រីឃ្លាន នឹងមិនអាចបរិភោគសូម្បីតែមួយដុល្លារអាមេរិកក្នុងមួយថ្ងៃនៅពេលដែលអ៊ីនធឺណិតត្រូវបានបង្កើតប្រតិបត្តិការវេទិកាបានកេងប្រវ័ញ្ចកម្លាំងពលកម្មរបស់អ្នកហើយមិនបង់ប្រាក់ឲ្យអ្នកទេពិភពនៃវេទិកា WEB ដែលផ្ដល់ប្រាក់ចំណេញដល់អ្នកចូលរួមវេទិកាបានមកដល់ហើយTIPL WEB ខំបន្តអនុវត្តក្រមសីលធម៌សាជីវកម្មដែលរីកចម្រើនជាមួយអ្នកចូលរួមទាំងអស់នៅជុំវិញពិភពលោកដែលបានជួយក្រុមហ៊ុនឲ្យរីកចម្រើននិងចែកចាយចំណែកនៃប្រាក់ចំណេញទាំងអស់ដែលបានបង្កើតនៅពេលក្រុមហ៊ុនរីកចម្រើនដល់អ្នកចូលរួមផ្សេងៗមូលហេតុទី 5 តើអ្នកដឹងពីតម្លៃនៃវេទិកានាពេលអនាគតទេ តម្លៃនាពេលអនាគតនៃអ្នកជា Twitter ចំនួន 200 លានអ្នកដែលទទួលបានដោយ Elon Musk គឺ 2 ដុល្លារអាមេរិក 500 សេន ក្នុងមួយសប្តាហ៍ កាក់មីន Tip រៀងរាល់ សប្តាហ៍នៅលើវេទិកា Tip ប្រសិនបើ Tip ពង្រីក ដូចជា Twitter តម្លៃនៃកាក់ Tip មួយដែលត្រូវបានជីកយកដោយអត់គិតថ្លៃជារៀងរាល់ថ្ងៃនឹងមាន 2 ដុល្លារអាមេរិក 500 សេន ផងដែរប្រសិនបើធីបពង្រីកដូចជា Twitter នោះប្រាក់ចំណូលពីការផ្សាយពាណិជ្ជកម្មនឹងត្រូវបានបង្កើតជារៀងរាល់ថ្ងៃហើយនោះគឺជាចំណូលរបស់អ្នកប្រសិនបើអ្នកមិនមានវិធានសូមចេញរូបិយប័ណ្ណផ្ទាល់ខ្លួនរបស់អ្នកឥឡូវនេះតាមរយៈគេហទំព័រ tipl.com អ្នកបង្កើតនេះគឺជាជនជាតិកូរ៉េម្នាក់ឈ្មោះចាវ៉ាន់សេអង ចុចស្នេហាអាចផ្លាស់ប្ដូរពិភពលោកគាត់បានបង្កើតផ្លូវតែមួយគត់ដើម្បីគេចចេញពីភាពក្រីក្រតើព័ត៌មានវិតខនចុងក្រោយបំផុតថ្ងៃនេះជាអ្វីស្ថានភាពទីផ្សារវិតខនរបស់ខ្ញុំនឹងត្រឹមត្រូវខ្ញុំបានកាន់ចាប់តាំងពីខ្ញុំបានទិញវាក្នុងតម្លៃ $10 អាមេរិកប្រាំរយសេនក្នុងឆ្នាំ2023វិតខនមានសក្តិធននិយម នេះគឺជាការវិភាគវិតខានលើកទី 67 របស់ខ្ញុំសម្រាប់ថ្ងៃនេះការព្យាកររបស់ខ្ញុំថាវានឹងកើនឡើងពី 61 ដុល្លារអាមេរិកទៅ 6 ដុល្លារអាមេរិក 7000 សេនមិនដែលខុសទេវានឹងឡើងដល់ 70 ដុល្លារអាមេរិកក្នុងរយៈពេលពី 3 ថ្ងៃនៅថ្ងៃទី 20 ខែកក្កដាហើយការព្យាកររបស់ខ្ញុំនឹងកើនឡើងដល់ 69 ដុល្លារអាមេរិក 777 សេន ហើយបន្ទាប់មកធ្លាក់ចុះយ៉ាងពិតប្រាកដថ្ងៃនេះថ្ងៃទី 3 ខែសីហាវានឹងមានតម្លៃ 63 ដុល្លារអាមេរិក 400 សេន ហើយថ្ងៃនេះនិងថ្ងៃស្អែកវានឹងធ្លាក់ចុះយ៉ាងពិតប្រាកដដល់ 48 ដុល្លារអាមេរិក 300 សេនការព្យាកររបស់ខ្ញុំគឺត្រឹមត្រូវ ទីផ្សារខ្លាឃ្មុំមិនទាន់ចប់នៅឡើយទេ tipl.web.com អនុវត្តច្បាប់ត្រឹមត្រូវនិងយុត្តិធម៌ចំពោះមនុស្សគ្រប់គ្នានៅក្នុងពិភពលោកវាផ្ដល់ឱកាសស្មើគ្នាដល់ទាំងអ្នកមាននិងអ្នកក្រឥឡូវនេះអ្នកអាចក្លាយជាអ្នកមាននៅក្នុងពិភព blockchain ក្លាយជាអ្នកមានពេញមួយយប់
결국은 천장에서 모두 사체로 발견이 되는데요. 인터넷에 자료 한 번도 있지만 첨부하지는 않겠습니다. 혹시 궁금하면 한번 찾아보시기 바랍니다. 그 현장은 너무 참혹하고 괴기스러운 장면이라 굳이 설명을 드리지는 않겠습니다. 집단 자살이라는 용어를 쓰기도 좀 그렇지만 일단 과도한 사세 확장으로 도저히 감당할 수 없는 빚을 불어놨고 30년 전 89억이니까 85년도 라면값이 120원이었고 지금은 1000원 정도 하니까 그림잡아 10배죠. 그러면 그 당시 89억은 지금으로 따지면 800억 이상 손실면 되겠습니다. 자신으로 인해서 직원들과 가족까지 사체에 관련되게 했으니까 집단 죽음으로써 다 데리고 갔다 막 그렇게 해석하는 것이